មានមួយមកជាច្រើនគាត់ chat គាត់ comment គាត់ comment សួរថាបងចង់ដឹងរបៀបដាក់បកៃហើយមួយទៀតគាត់សួរថាប្រើផ្លែលេខប្រមាណហ្នឹងហើយបងប្អូននេះគឺជារបៀបដាក់បកៃខាងខាងខ្ញុំណាបងប្អូនប៉ុន្តែបើសិនជាខាងគេអត់ដឹងទេណាបងប្អូនតែនេះជារបៀបដាក់បកៃខាងខ្ញុំយើងដាក់សើកចឹងមកប៉ុន្តែមុននឹងយើងដាក់ឧទាហរណ៍ថាបកៃយើងចាប់នុយចុះអីបានហើយឬក៏អឺយើងដាក់នុយដីទេយើងរៀបចំទៅយើងចងឲ្យមកស្អាតដាក់ទៅកន្លែងអឺមើលកន្លែងប្លង់ដែលយើងត្រូវលេងហើយមុននឹងយើងដាក់គឺយើងត្រូវតែកសោបទាំងបកៃទាំងអីទាំងអស់មកគឺយើងដាក់ត្រាំទឹកសិនចលោកមិនត្រាំត្រាំយូរណាបងប្អូនចលោកវាមកឆ្លោកមកមកមកលិចអស់ហ្នឹងទៅឲ្យវាលិចទឹកអស់ហ្នឹងទៅយើងយកមកវិញយើងកាន់ធម្មតាយើងដាក់ដាក់ណាហ្នឹងហើយបន្តមកទៀតអឺបកាយរបស់យើងហ្នឹងពេលដែលយើងដាក់ដាក់យើងដោះវាមកយើងបិទនុយបិទអីយើងធម្មតាហ្នឹងទៅប៉ុន្តែអាពេលដៃយើងនេះច្បូតច្បូតវាមកច្បូតច្បូតឲ្យវាត្រង់ព្រោះអីពេលខ្លះបកាយយើងធ្វើបកោងទៅវាអាចនឹងវាវាអាចនឹងវាងាប់សាច់ហ្នឹងបងប្អូនអាចងាប់សាច់ហ្នឹងទៅពេលដែលយើងដាក់ត្រូវទឹកត្រូវអីហ្នឹងទៅអឺយើងច្បូតទៅវាវាត្រង់ហ្មងវាត្រង់ហើយនុយគឺវាអត់អត់ហាប់មកលើទេបើសិនជាបងប្អូនយកទៅយកទៅបងប្អូនដោះមកឧទាហរណ៍បកាយនេះរៀងចាស់រៀងចាស់ទៅវាវាវាអាចហាប់ប៉ុណ្ណេះវាអត់អត់អាចលាត្រង់មកដូចយើងបកាយថ្មីទេព្រោះយើងចាស់ទៅវាអាចងាប់សាច់អញ្ចឹងវាអាចនឹងកោងចេះសិនជាម្លេងមកអញ្ចឹងហើយយើងទៅតាតែយើងដាក់ទៅអញ្ចឹងនៅពេលដែលយើងដាក់អញ្ចឹងយូរយូរទៅនៅពេលយប់ត្រូវទឹកអង្សើមត្រូវអីមកវាលាហើយវាវាវាលាអាបកោងនេះអញ្ចឹងធ្វើឲ្យនុយរបស់យើងវាផុតទឹកផុតទឹកទៅត្រីអត់ស៊ីទេបាទហើយយល់ល្អបងប្អូនធ្វើដូចខ្ញុំមិញប្រាប់មិញទៅហើយខ្ញុំក៏មិនមែនជាអ្នកឯកទេសអ្នកបកែខាងដាក់បកៃណាស់ណាទេខ្ញុំអឺគាត់ថាបើថាពីមុនខាងពីមុនខាងខ្ញុំសបោត្រីគឺខ្ញុំដាក់ម្សាម្សាហើយបើថាអ្នកផ្ទះស៊ីមិនតាន់ទេបាទអឺស៊ីមិនអស់ទេដាក់ដាក់យកលក់ទៀតហ៎ប៉ុន្តែឥឡូវនេះគេថាខាងខ្ញុំខ្សត់ត្រីមែនទែនអញ្ចឹងអត់សូវមានត្រីទេប៉ុន្តែបើខាងបងប្អូនសបោត្រីគួរតែធ្វើតាមខ្ញុំទៅហើយបើសិនជាបងប្អូនមានបច្ចេកទេសខ្លួនឯងបងប្អូនធ្វើតាមបច្ចេកទេសខ្លួនឯងចុះបើថាខ្ញុំទៅខុសអីនិយាយត្រង់ណាអីត្រង់ណាកន្លែងណាទទួលយកបាន OK កន្លែងណាទទួលយកអត់បានបោះចោលទៅបងប្អូនកុំជឿហើយកុំបាច់សុំចិត្តមួយទៀតសូមបងប្អូនដែលគាត់អ្នកដែលថាជំនាញខាងដាក់បកាយដាក់រាល់ថ្ងៃអឺយកជាអាជីពណាបើសិនជាឃើញវីដេអូនេះហើយមិនមកអីកុំកុំថា comment ទើស comment អីបងប្អូនសុំចិត្តតែប៉ុណ្្នឹងទេបងប្អូនព្រោះអីនេះជាការបត់ចែកម្លែកបត់ពិសោធន៍ទេបងប្អូនបាទអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេបាទអរគុណច្រើនបើសិនជាបងប្អូនអឺគាត់ថាវីដេអូនេះល្អឬក៏ពេញចិត្តអាចនឹង follow ឬក៏ like share ម្នាក់មួយផងបាទអរគុណច្រើនបាទ។